ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើនំចង្កឹះរបស់ខ្មែរយើងហើយម្សៅគ្រឿងផ្សំក៏អត់សូវពិបាកធ្វើដែរគឺមានម្សៅត្នោតហើយនិងម្សៅអង្ករខ្សាយហើយនិងស្ករសចំនួន5រព្រាបបាយហើយនិងល្ងហើយនិងពងមាន់មកគ្រាប់បើសិនជាបងប្អូនមានល្ងខ្មៅដាក់ឃើញពណ៌យ៉ាងស្អាតតែនេះនាងខ្ញុំយកល្ងពណ៌សហើយយើងក៏ដាក់ម្សៅពីរនឹងចូលគ្នាគឺយើងដាក់ស្ករសដាក់អំបិលច្បល់គ្នាហើយយើងមកគោះពងមាន់ហើយពងមាន់នេះដែរគឺយើងគោះឲ្យរៀងសប់ទៅយើងចាក់ចូលជាមួយនឹងម្សៅរបស់យើងហើយក៏យើងដាក់ស្លឹកតើយហើយនាងខ្ញុំយកស្លឹកតើយនេះឲ្យរៀងឈ្ងុយនំចង្កឹះចឹងណាហើយក៏យើងដាក់ខ្ទិះដូងខ្ទិះអីច្បល់គ្នាម្ដងតិចទៅបើយើងដាក់រៀងជ្រុលពេកខ្លាចម្សៅរបស់យើងរៀងជ្រីជ្រុលហើយក៏យើងបន្តវាយម្សៅនឹងឲ្យចូលជាតិគ្នារៀងរឹងមកល្មមហើយក៏យើងចាប់ផ្ដើមដាក់ល្ងហើយក៏យើងរៀងច្បល់ចុះច្បល់ឡើងដើម្បីឲ្យសាច់ម្សៅយើងហាប់ចូលគ្នាហើយនឹងក៏ងាយស្រួលនឹងមូលនំនឹងដែរហើយក៏យើងធ្វើអញ្ចឹងបន្តរួចហើយក៏យើងចាប់ផ្ដើមមូវាបងប្អូនយើងមូរៀងវែងអីបន្តិចទៅតាមតែចំណង់ចំណូលចិត្តរបស់បងប្អូនអញ្ចឹងណាហើយយើងរៀងដាក់វែងទៅហើយក៏យើងបង់ម្ដងមួយចូលនៅក្នុងខ្ទះខ្លាញ់ក្តៅរបស់យើងហ្នឹងហើយនេះយើងកូររៀងវឹកវាទៅដើម្បីឲ្យនំរបស់យើងហ្នឹងក្រហមឲ្យស្មើគ្នាហើយនិយាយពីថានំនេះដែរគឺថាយើងមូលបណ្ដើយើងបោះចូលនៅក្នុងខ្ទះបណ្ដើបើយើងមូលទុកដាក់មកละលៃយើងបង់គឺនំរបស់យើងហ្នឹងគឺថាជ្រីតុនអាឡាអញ្ចឹងណាអញ្ចឹងយើងមូលបណ្ដើយើងបង់ចូលបណ្ដើស្រង់បណ្ដើអីចឹងទៅហើយនិយាយពីថានំនេះដែរគឺថាស្រួលធ្វើមែនទែនហើយក៏គ្រឿងផ្សំក៏អត់សូវជាពិបាកធ្វើដែរហើយបើសិនជាបងប្អូនឃើញវីដេអូនេះហើយនាងខ្ញុំនិយាយខុសឆ្គងអីកុំប្រកែកប្រកាន់អីព្រោះថាមិនសូវជាប៉ិននិយាយអីប្រហែលដែរហើយបើសិនជាបងប្អូនធ្វើវិធីនំចង្កឹះនេះបែបណាអាចជួយខមមិននៅក្នុងវីដេអូរបស់នាងខ្ញុំបានហើយក៏យើងបន្តលុញរហូតដល់សាច់នំរបស់យើងហ្នឹងគឺថាអស់ចឹងណាបងប្អូនហើយនេះបងប្អូននេះគឺថាឃើញតែពណ៌ក៏ដឹងដែរគឺថាស្រួយឆ្ងាញ់តែម្ដងហើយបើសិនជាភ្លើងបងប្អូនដាក់រៀងកុំខ្លាំងពេកក៏មិនខ្សោយពេកដែរគឺយើងដាក់មកល្មមទៅហើយយើងកុំដាក់ឲ្យក្រៀមជ្រុលបងប្អូនតាណាយើងក្រៀមជ្រុលហ្នឹងគឺថាសាច់នំរបស់យើងគឺថារឹងបើសិនយើងដាក់រៀងមកល្មមមកសពប់ដូចនាងខ្ញុំធ្វើនេះគឺថាស្រួយឆ្ងាញ់តែម្ដងហើយនេះឆ្អិនហើយនាងខ្ញុំក៏ចាប់ផ្ដើមស្រង់សម្រាប់ខ្លាញ់មកដ লাই អីទៅហើយនិយាយពីថាអាកាសធាតុថ្ងៃនេះគឺថាមេឃរកភ្លៀងទៀតហើយបងប្អូនហើយមើលតែវីដេអូក៏ដឹងដែរគឺខ្យល់ល្វើយហើយបើសិនជាភ្លៀងអីរត់ទៀតហើយនាងខ្ញុំធ្វើហាខ្យល់ហ្មងតែភ្លៀងរត់ដែរបងប្អូនតែថ្ងៃនេះគឺអត់អីដែរគឺថាមេឃផ្ដល់ឱកាសឲ្យយើងហើយនេះនាងខ្ញុំក៏បន្តមូលរហូតដល់អស់ម្សៅហ្នឹងទៅហើយក៏ថាស្រង់មូលបងប្អូនអើយគឺថាតំណងមែនទែនគឺថាឆ្ងាញ់ហ្មងស្រួយឆ្ងោកគ្រាន់តែមើលពណ៌ក៏ដឹងដែរបងប្អូនគឺថាមកតំណងហើយបងប្អូនអាចចងជាបាច់5បាច់500អីចឹងណាកាលសម័យមុនគឺថា5បាច់5នំគឺថា500 100ចាហើយនេះបងប្អូននេះខ្ញុំគ្រាន់តែកាច់ហ្នឹងក៏ដឹងថាស្រួយឆ្ងាញ់ដែរហើយវីដេអូរបស់នាងខ្ញុំគឺដល់ទីបញ្ចប់ហើយអរគុណដល់បងប្អូន